តំណាងសម្ដេចកតេព្រឹទ្ធបណ្ឌិតវណ្ណរីហ៊ុនសែនលោកជំទាវខួនសុដារីនាំយកអំណោយផ្ដល់ជូនដល់ជនរងគ្រោះបាក់រលំអាគារនៅខេត្តកែបបន្ទាប់ពីទទួលបានប្រាក់ទ្រព្យចំនួន 20,000 ដុល្លារអាមេរិកដែលជាប្រាក់ទានដ៏ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះរាជរាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតកាលពីថ្ងៃទី5ខែមករាឆ្នាំ2020សម្ដេចកតេព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានចាត់ឲ្យតំណាងចុះសួរសុខទុក្ខចូលរួមរំលែកមរណទុក្ខយ៉ាងក្រៀមក្រំនិងនាំយកព្រះរាជទ្រព្យដ៏ថ្លៃថ្លានេះទៅប្រគល់ជូនក្រុមគ្រួសារសពនិងអ្នករងរបួសនៅមន្ទីរពេទ្យនិងតាមលំនៅឋានរបស់ជនរងគ្រោះនីមួយៗតាមបណ្ដាខេត្តរាជធានីចំនួន13ជាក់ស្ដែងនៅព្រឹកថ្ងៃទី6ខែមករាឆ្នាំ2020កន្លងទៅនេះលោកជំទាវកតេសង្គហបណ្ឌិតខួនសដារីអនុប្រធានកាកបាទក្រហមកម្ពុជាបានដឹកនាំគណៈប្រតិភូអញ្ជើញចូលរួមរំលែកមរណទុក្ខយ៉ាងក្រៀមក្រំជាមួយក្រុមគូសាជនរងគ្រោះចំនួន12នាក់ក្នុងនោះស្លាប់5នាក់នៅស្រុកព្រះស្ដេចខេត្តព្រៃវែងស្លាប់4នាក់និងរងរបួស3នាក់នៅស្រុករមៀងហែកខេត្តស្វាយរៀងក្នុងឱកាសដ៏ក្រៀមក្រំនេះលោកជំទាវកតេសង្គហបណ្ឌិតខួនសដារីបានពំនាំនៅព្រឹកបណ្ដាំផ្ញើចូលរួមរំលែកមរណទុក្ខដ៏ក្រៀមក្រំពីសំណាក់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនឹងការចូលរួមរំលែកទុក្ខរបស់សម្ដេចកតេព្រឹទ្ធបណ្ឌិតបុរីហ៊ុនសែនជូនចំពោះក្រុមគូសាសពជនរងគ្រោះទាំងអស់ព្រមទាំងសម្ដែងនូវក្តីអាណិតអាសូរនិងសោកស្ដាយក្រៃលែងចំពោះសោកនាដកម្មដែលបានកើតឡើងចំពោះគ្រួសារជនរងគ្រោះទាំងអស់ជាមួយគ្នានេះលោកជំទាវក៏បានថ្លែងអំពីការគិតគូរយកចិត្តទុកដាក់ខ្ពស់បំផុតពីប្រមុខថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ជាពិសេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលសម្ដេចតែងតែគិតគូរជានិច្ចពីសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្រប់ពេលវេលានិងគ្រប់ទីកន្លែងទាំងអស់ទន្ទឹមនេះលោកជំទាវបានជូនពរដល់អ្នករងរបួសទាំងអស់ឆាប់បានជាសះស្បើយឡើងវិញនិងសូមបួងសួងដល់វិញ្ញាណក្ខន្ធសពជនរងគ្រោះបានទៅកាន់សុគតិភពកំបីគ្លៀងគ្លាតឡើយដោយឡែកនៅព្រឹកថ្ងៃដដែលនេះដែរលោកជំទាវកតេបណ្ឌិតពុកមលីអគ្គហិរញ្ញិកកាកបាទក្រហមកម្ពុជាក៏បានដឹកនាំគណៈប្រតិភូកាកបាទក្រហមកម្ពុជាមួយក្រុមទៀតអញ្ជើញចូលរួមរំលែកមរណទុក្ខយ៉ាងក្រៀមក្រំនិងនាំយកព្រះរាជទ្រព្យដែលជាព្រះរាជទានដ៏ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាជូនក្រុមគ្រួសារសពនិងជនរងគ្រោះសរុបចំនួន30នាក់ក្នុងនោះស្លាប់7នាក់នៅស្រុកជុំគិរីស្រុកទឹកឈូស្រុកឈូកនៃខេត្តកំពតនិងអ្នករងរបួស17នាក់ទៀតមាននៅខេត្តកំពតនិងខេត្តតាកែវអាចដំវិជ្ជមនិតអុយសំអាតនាយកនាយកដ្ឋានគ្រប់គ្រងក្រមមន្ត្រីកាកបាទក្រហមកម្ពុជាក៏បាននាំយកព្រះរាជទ្រព្យជាព្រះរាជទានរបស់សម្ដេចព្រះមហាក្សត្រីព្រះរាជរាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាទៅប្រគល់ជូនគ្រួសារសពចំនួន1នាក់មានលំនៅឋានក្នុងខេត្តកំពង់ធំនិងគ្រួសារសពចំនួន4នាក់និងអ្នករងរបួសចំនួន5នាក់ទៀតនៅខេត្តបន្ទាយមានជ័យលោកជំទាវហ៊ុនច័ន្ទបូរានាយិកានាយកដ្ឋានតំណងកាកបាទក្រហមកម្ពុជាបាននាំយកព្រះរាជទ្រព្យទៅប្រគល់ជូនគ្រួសារសពចំនួន5នាក់ដែលមានលំនៅឋានក្នុងខេត្តព្រះសីហនុនិងគ្រួសារសព1នាក់និងអ្នករងរបួស1នាក់ទៀតមានលំនៅឋានក្នុងស្រុកសំរងទងខេត្តកំពង់ស្ពឺដែលឯកឯកឧត្តមគៀងវឌ្ឍនៈក៏បាននាំយកព្រះរាជទ្រព្យទៅប្រគល់ជូនគ្រួសារសពចំនួន3នាក់មានលំនៅឋាននៅខេត្តរតនគិរីផងដែរ
ក្នុងឱកាសនាំយកប្រិយទ្រព្យទៅប្រគល់ជូនគ្រួសារសពដល់គេហដ្ឋាននីមួយៗក្រុមការងារកាកបាទក្រហមកម្ពុជាក៏បានពំនាំនៅព្រិចបណ្ដាំផ្ញើចូលរួមវរណៈទុកយ៉ាងក្រៀមក្រំជាមួយនឹងកូនចៅរបស់ព្រះអង្គដែលមានសមាជិកគ្រួសារបាត់បង់ជីវិតក្នុងហេតុការណ៍នៃការបាក់រលំអគារនៅខេត្តកែបនិងសូមបួងសួងញាណខណ្ឌកូនចៅរបស់ព្រះអង្គដែលបានបាត់បង់ជីវិតក្នុងហេតុការណ៍នេះបានទៅកាន់សុគតិភពគ្រប់គ្នាកុំបីឃ្លៀងឃ្លាតឡើយសូមបញ្ជាក់ថាព្រិចអំណោយដ៏ឧត្តមឧត្តមរបស់សម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដែលប្រោះព្រិជទានដល់ក្រុមគ្រួសារអ្នកស្លាប់ទាំង36នាក់ក្នុងម្នាក់ៗព្រិជទ្រព្យចំនួន400ដុល្លារអាមេរិកអង្ករ120គីឡូក្រាមមី5កេសត្រីខ50កំប៉ុងនិងទឹកក្រូច5កេសប្រោះព្រិជទានដល់អ្នករងរបួស23នាក់ដែលកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យនិងតាមគេហដ្ឋានក្នុងម្នាក់ៗព្រិជទ្រព្យចំនួន243ដុល្លារអាមេរិកមី2កេសទឹកដោះគោប្រអប់2កេសស្ករស4គីឡូក្រាមត្រីខ20កំប៉ុងនិងឃីត1ក្នុងនោះមានមុង1ភួយ1សរង1ក្រមា1អាវយឺត2ដោយឡែកសាខាកាកបាទក្រហមកម្ពុជាខេត្តសម័យនីមួយៗក៏បានចូលរួមរំលែកមរណទុក្ខសួរសុខទុក្ខព្រមទាំងនាំយកស្បៀងសម្ភារៈនិងថវិកាផ្ដល់ជូនដល់ក្រុមគ្រួសារជនរងគ្រោះនៅតាមខេត្តរៀងៗខ្លួននៅតាមមន្ទីរពេទ្យផងដែរ។